សួស្តីបងប្អូនទាំងអស់គ្នាថ្ងៃនេះនាងខ្ញុំមកសង្ខេបរឿងទៀតហើយគឺរឿងឆ្មាឆ្លងភពវគ្គ3ដែលត្រូវសង្ខេបពីភាគទី12តទៅ សំខាន់សូមជួយចុច Subscribe កាលពីវគ្គមុនតួឯកស្រីសាវឡានត្រូវបានបីសាច់អាវខ្មៅចាប់យកទៅឃុំទុកហើយនឹងសម្រក់ឈាមដើម្បីយកទៅធ្វើថ្នាំហើយសាវឡានគឺគាត់ខ្សោយមែនទែនបន្ទាប់ពីតួប្រុសបានជួយសង្គ្រោះហើយសាវឡានគឺដល់ដំណាក់កាលរស់និងស្លាប់បហៈបហែលគ្នាព្រះអង្គម្ចាស់ក៏បានទៅជួបជាមួយនឹងបីសាច់អាវខ្មៅដើម្បីដណ្ដើមយកត្បូងរបស់សាវឡានមកវិញ តាមពិតទៅព្រះអង្គម្ចាស់ក៏មានអាការៈត្រូវថ្នាំពុលស្តៀងទៅនឹងតួឯកប្រុសដដែលអញ្ចឹងហើយទៅព្រះអង្គតាមតួឯកប្រុសទៅរកស្មៅដែលមានឈ្មោះថាស្មៅខ្មោចព្រះអង្គម្ចាស់បានសួរបីសាច់អាវខ្មៅនេះថាតើជាតិពុលនៅក្នុងខ្លួនព្រះអង្គនឹងកើតឡើងមកពីអីក៏ប៉ុន្តែបីសាច់អាវខ្មៅនឹងគឺមិនឆ្លើយសំណួរព្រះអង្គទេព្រះអង្គក៏ដណ្ដើមបានយកត្បូងនឹងហើយយកមកពាក់ឲ្យតួស្រីវិញ ស្រាប់តែត្បូងនោះចាញ់ពន្លឺហើយក៏បានជួយព្យាបាលជំងឺរបស់ឆាវឡានដែលបានជាសះស្បើយធ្វើឲ្យឆាវឡានប្រែជាមានកម្លាំងកំហែងធម្មតាសូម្បីតែរបួសដៃដែលគេចាក់សម្រក់ឈាមនឹងក៏ជាអស់ដែរបន្ទាប់ពីជាពីជំងឺឆាវឡានចាប់អារម្មណ៍ថាខ្លួនឯងអាចសម្រាលខ្លួនហោះទៅកាន់ទីខ្ពស់ៗបានបន្ទាប់មកពួកគេក៏ធ្វើដំណើរដើម្បីទៅរកស្មៅខ្មៅព្យាបាលជំងឺជាបន្តទៀត ពួកគេបានបំបីគ្នាឆាវឡានទៅជាមួយនឹងតួឯកប្រុសហើយនឹងគ្រូពេទ្យនឹងទៅជាមួយការរបស់តួឯកប្រុសពួកគេដើរស្វែងរកស្មៅខ្មៅរហូតដល់យប់ហើយពួកគេក៏បានចូលក្នុងល្អាងភ្នំមួយដើម្បីសម្រាកពួកឯងយប់ហើយតួស្រីបាននិយាយពីរឿងក្រុមគ្រួសាររបស់គាត់ប្រាប់ដល់តួប្រុសហើយតួប្រុសក៏បាននិយាយពីរឿងគ្រួសាររបស់គាត់ប្រាប់ដល់តួស្រីដែរតួប្រុសនិយាយថាម្ដាយរបស់គាត់នឹងគឺចាកចោលគាត់តាំងពីគាត់នៅក្មេងបន្សល់ទុកតែបន្ត
តួប្រុសយកបន្តោងត្បូងពណ៌ខៀវនឹងដាក់គួបគ្នាជាមួយនឹងបន្តោងពណ៌លឿងរបស់តួឯកស្រីហើយឲ្យតួឯកស្រីពាក់ក៏ស្រាប់តែចេញពលឺភ្លើងនឹងពីករបស់តួឯកស្រីពួកគេក៏បានដើរតាមពលឺភ្លើងនឹងភ្លើងនោះបាននាំតួឯកប្រុសនិងតួឯកស្រីទៅដល់ព្រះវិហារមួយដែលមានឈ្មោះថាតាលីពួកគេបានឃើញអណ្ដូងទឹកមួយតួស្រីចងចាំថាទីនេះហើយអណ្ដូងទឹកកន្លែងនេះហើយដែលជាកន្លែងចុងក្រោយនាំគាត់មកកាន់ភពនឹងពេលនោះតួស្រីសប្បាយចិត្តខ្លាំងណាស់ព្រោះថាអាចរកផ្លូវទៅផ្ទះវិញបានហើយក៏ប៉ុន្តែគាត់ក៏សែតវិញភ្លាមមួយរំពេចដោយសារតែគាត់មិនចង់ឃ្លាតពីតួប្រុសហើយតួប្រុសវិញក៏បានចូលរួមអបអរជាមួយនឹងតួស្រីដែលអាចរកផ្លូវទៅផ្ទះវិញបានតួប្រុសអត់ខាត់តួស្រីទេជំរុញឲ្យតួស្រីទៅវិញទាំងអារម្មណ៍មិនចង់ពួកអីគិតថាតួស្រីចង់ទៅផ្ទះពេលនោះតួស្រីក៏បានប្រើវិជាម្យ៉ាងដើម្បីបញ្ជូនខ្លួនឯងទៅវិញក៏ប៉ុន្តែតួស្រីអត់ដាច់ចិត្តទៅវិញទេពេលនោះតួប្រុសក៏បានត្រឡប់ក្រោយវិញល្មមដើម្បីខាត់តួស្រីមិនឲ្យទៅវិញទេហើយតួប្រុសក៏បានឱបតួស្រីជាប់នៅយប់នោះដែរអ្នកគ្រូពេទ្យនឹងជំនួយការតួប្រុសក៏រកឃើញស្មៅខ្មោចនឹងហើយពួកគេបញ្ញាប់ទៅប្រាប់តួឯកប្រុសតួឯកស្រីក្រោយពីទទួលបានដំណឹងនេះហើយពួកគេសប្បាយចិត្តខ្លាំងណាស់ហើយក៏ធ្វើដំណើរមកផ្ទះវិញដំណឹងដែលថាតួប្រុសទៅរកស្មៅខ្មោចនឹងបានលេចលឺដល់ព្រះមហាក្សត្រយានីដែលជាមេដារបស់ព្រះអង្គម្ចាស់ព្រះមហាក្សត្រយានីក៏កំពុងតែស្វែងរកស្មៅខ្មោចនឹងដែរគាត់ក៏បានទៅសួរព្រះអង្គម្ចាស់ហើយព្រះអង្គម្ចាស់ក៏បានរៀបរាប់ពីដំណើររឿងដើរទៅរកថ្នាំស្មៅខ្មោចនឹងគាត់បានប្រាប់ព្រះមេដាថាដំបូងឡើយការចាប់ជំរិតតួឯកស្រីនឹងគាត់ស្មានតែជាករណីប្លន់តែតាមពិតមិនមែនទេវាគឺជារឿងដែលគួរឲ្យខ្លាចជាងករណីប្លន់ទៅទៀតនៅយប់មួយនៅពេលដែលគ្រូពេទ្យកំពុងតែដាំថ្នាំខ្មោចឲ្យតួប្រុសផឹកដើម្បីព្យាបាលជំងឺក៏ស្រាប់តែមានចោរចូលទៅលួចស្មៅថ្នាំនឹងពេលនោះតួស្រីស្ដាប់ឮតួស្រីនៅក្នុងបន្ទប់របស់គាត់ទេតែជាជិះរបស់គាត់ឥឡូវវិញណាស់អាចស្ដាប់ឮចម្ងាយឆ្ងាយឆ្ងាយបានអញ្ចឹងហើយគាត់ក៏បានប្រញាប់មកហើយក៏បានបតាយបតប់គ្នាជាមួយនឹងចោរស្រីនឹងរហូតដល់ធ្វើឲ្យចោរស្រីនឹងលះហែកអាវបន្សល់ទុកនៅសាច់កណាត់អាវពណ៌ខ្មៅនៅក្នុងដៃរបស់តួស្រីតួស្រីក៏បានយកទៅប្រាប់តួប្រុសឲ្យក្លិនអាវនឹងគឺហាក់បីដូចជាប្រហែលធ្លាប់ស្រង់ក្លិននឹងនៅកន្លែងណាតួប្រុសក៏បានឲ្យគេស៊ើបមើលថាតើសាច់កណាត់នឹងមកពីណាហើយក្លិននឹងមកពីណាកលែកមកចៅស្រីវិញតាមពិតគឺជាអ្នកបម្រើផ្ទាល់ខ្លួនរបស់ព្រះមហាក្សត្រយានីព្រះមហាក្សត្រយានីបានឲ្យអ្នកបម្រើស្រីរបស់ខ្លួនចូលទៅលួចស្មៅខ្មោចពីផ្ទះរបស់តួប្រុសចៅស្រីនោះនៅពេលដែលបតាយបតប់គ្នាជាមួយតួស្រីក៏បានយន់មកសន្លឹកពីតួស្រីហើយក៏យកមកថ្វាយព្រះមហាក្សត្រយានី
ពេលនោះព្រះមហាក្សត្រយ៉ានីបាននឹកឃើញដល់សិស្សប្អូនម្នាក់កាលពីមុនព្រះមហាក្សត្រយ៉ានីធ្លាប់រៀនសិល្បវិជ្ជាជាមួយនឹងសិស្សប្អូនហើយនឹងលោកគ្រូគាត់គិតថាតួឯកស្រីអាចជាសិស្សថ្មីរបស់លោកគ្រូបើមិនអញ្ចឹងទេអាចជាកូនរបស់លោកគ្រូតែព្រះមហាក្សត្រយ៉ានីមើលទៅហាក់បីដូចជាមានគំនុំជាមួយនឹងសិស្សប្អូនហើយនឹងលោកគ្រូរបស់ខ្លួនឯងនៅយប់មួយតួឯកស្រីយសពអក្រក់ហើយក៏រត់មកអោបម៉ូយានដូចខ្លាចម៉ូយាននឹងចាកចេញពីគាត់ស្រាប់តែជាតិពុលនៅក្នុងខ្លួនរបស់ម៉ូយានរើឡើងម៉ូយានក៏បានរុញតួស្រីចេញនិងឲ្យដេញឲ្យតួស្រីទៅបន្ទប់របស់ខ្លួនវិញពេលនោះតួស្រីអន់ចិត្តយ៉ាងខ្លាំងស្រាប់ពេលដែលរងាស់ទឹកថ្នាំឲ្យតួឯកប្រុសទឹកថ្នាំនេះគឺត្រូវការរងាស់រយៈពេលជាច្រើនថ្ងៃអញ្ចឹងផ្លាស់ប្ដូរវេនគ្នាដើម្បីរងាស់ទឹកថ្នាំឲ្យតួឯកប្រុសរហូតតួស្រីបានស្ដាប់ឮសំឡេងតួឯកប្រុសនិយាយគ្នាជាមួយនឹងអ្នកចាត់ការថាកណាត់អាវរបស់ចៅស្រីនេះគឺមានប្រភពមកពីព្រះបរមរាជវាំងតួស្រីក៏បានមកជួបជាមួយនឹងព្រះអង្គម្ចាស់ហើយសួរថាតើធ្លាប់ស្គាល់ក្លិននៅលើកណាត់នេះទេព្រះអង្គឆ្លើយថាធ្លាប់ស្គាល់ក្លិននេះគឺជាក្លិនបាយសៀងលេខ1ឆាឡានប្រាប់ព្រះអង្គថាកណាត់នេះគឺជាកណាត់អាវរបស់ចៅស្រីដែលចូលទៅលួចស្មៅខ្មោចតួស្រីនិយាយថាក្លិននេះស្រដៀងក្លិនរបស់ព្រះមហាក្សត្រយ៉ានីព្រះអង្គម្ចាស់បានប្រាប់ព្រះនាងនៅដំណឹងមួយដែលភ្ញាក់ផ្អើលមែនទែនគឺថាថ្ងៃនេះព្រះអង្គម្ចាស់ហៅតួប្រុសឲ្យចូលរាជវាំងដែរដើម្បីពិភាក្សាគ្នារឿងពិធីមង្គលការរបស់ព្រះនាងតួឯកស្រីខូចចិត្តយ៉ាងខ្លាំងដោយសារតែគាត់គិតថាតួឯកប្រុសច្បាស់ជារៀបការជាមួយនឹងព្រះនាងហើយបានគេហៅតួឯកប្រុសនឹងឲ្យចូលក្នុងព្រះរាជវាំងអញ្ចឹងពេលនោះតួឯកប្រុសក៏មកដល់ល្មមហើយតួឯកប្រុសបានអូសតួស្រីចេញទៅហើយតួស្រីនឹងក៏គាត់ទៅបញ្ចេញកំហឹងដាក់តួប្រុសថាពីយប់មិញក៏ខំបារម្ភតួប្រុសហើយតួប្រុសនឹងដេញគាត់ចេញពីបន្ទប់តាមពិតទៅតួប្រុសនឹងគឺរវល់គិតរឿងពិធីរៀបការខ្លួនឯងជាមួយនឹងព្រះនាងសោះតួប្រុសមានពាក្យនិយាយក៏ដាស់ចេញទៅហើយអ្នកបម្រើរបស់តួប្រុសក៏បានប្រាប់តួឯកស្រីថាព្រះអង្គហៅតួឯកប្រុសមកគឺនិយាយអំពីពិធីមង្គលការតែមិនមែនឲ្យរៀបការជាមួយនឹងព្រះនាងទេព្រះនាងគឺរៀបការជាមួយនឹងព្រះអង្គម្ចាស់នៅប្រទេសជិតខាងលើបែបនេះហើយតួស្រីក៏ខ្មាស់អៀនខ្លាំងមែនទែនការរងាស់ថ្នាំស្មៅខ្មោចក៏រងាស់បានជោគជ័យជាថ្ងៃដែលតួប្រុសត្រូវផឹកថ្នាំដើម្បីបន្សាបអាការៈពុលដែលអាការៈពុលនេះគឺមានតាំងពីកំណើតនៅយប់នោះជំនួយការតួឯកប្រុសហើយនឹងអ្នកគ្រូពេទ្យនឹងបានទៅដើរលេង2នាក់ហើយតួស្រីនឹងក៏បបួលតួឯកប្រុសទៅដើរលេងជាមួយដែរតែតួឯកប្រុសអត់ទៅទេដែលជាហេតុធ្វើឲ្យតួស្រីទៅដើរលេងតែម្នាក់ឯងឃើញគូគេដើរត្រសងធ្វើឲ្យតួស្រីនឹកសម័យថាបានដើរដឹកដៃជាមួយតួប្រុសដែរស្រាប់តែតួប្រុសបានមកបិចផ្ពាល់របស់តួស្រីហើយសួរតួស្រីថាកំពុងគិតអីតួប្រុសបារម្ភព្រោះអត់ចង់ឲ្យតួស្រីដើរម្នាក់ឯងទេទើបចេញមកដើរលេងជាមួយនៅយប់នោះពួកគេបានដើរលេងជាមួយគ្នាយ៉ាងសប្បាយរីករាយកំពុងតែដើរលេងសុកសុកក៏ស្រាប់តែបាត់តួឯកប្រុសដោយសារតែជំងឺក្នុងខ្លួនរបស់តួឯកប្រុសរើឡើងអញ្ចឹងគាត់រត់ទៅកន្លែងស្ងាត់ដើម្បីកាត់បន្ថយអាការៈឈឺចាប់ឆាឡានបានប្រើទៅជាទឹករបស់ខ្លួនដើម្បីរកម៉ូយានហើយក៏រកម៉ូយានឃើញនឹងបាននាំម៉ូយានទៅផ្ទះដើម្បីព្យាបាលម៉ូយានបានញ៉ាំថ្នាំស្មៅខ្មោចនឹងហើយក៏ប៉ុន្តែនៅតែអត់ជាទៀតនៅតែជាតិពុលនឹងធ្វើទុកទៀតមិនដឹងថាមកពីហេតុអីដូចគ្នាតួឯកប្រុសមិនព្រមឲ្យតួស្រីចូលចិត្តខ្លួនទេព្រោះអីខ្លាចខ្លួនឯងនឹងទៅស្រូបយកថាមពលពីខ្លួនរបស់ឆាឡានអស់ទៀតដែលអាចធ្វើឲ្យឆាឡានឈឺអស់កម្លាំងដូចលើកមុនពេលនេះតួឯកស្រីបានដឹងខ្លួនហើយថាហេតុអីកាលពីលើកមុននឹងតួប្រុសបណ្ដឹងខ្លួនចេញពីផ្ទះគឺដោយសារតែតួប្រុសបារម្ភខ្លាចខ្លួនឯងបើកយកធម្មពលពីតួស្រីធ្វើឲ្យតួស្រីអស់កម្លាំងហើយនឹងអាចគ្រោះថ្នាក់ដល់អាយុជីវិតឆាឡានដឹងរឿងនេះហើយគឺសប្បាយចិត្តខ្លាំងណាស់ព្រោះដឹងថាតួឯកប្រុសបារម្ភពីខ្លួននៅព្រឹកបន្ទាប់ឆាឡានក៏បាននិយាយជាមួយនឹងតួឯកប្រុសថាកុំឲ្យបារម្ភពីខ្លួនហើយពួកគេក៏បាននិយាយទៅគឺថាសារភាពទៅវិញទៅមកចុងក្រោយក៏ត្រូវរើគ្នានិយាយពីព្រះរាជបត្រាតូចនេះវិញគាត់នៅក្នុងព្រះរាជវាំងគាត់ធ្លាប់បានជួបសាវឡានហើយគាត់ពេញចិត្តនឹងចូលចិត្តសាវឡានខ្លាំងណាស់គាត់បានឆ្លាក់រូបមនុស្សឈើមួយដែលក្នុងនោះគាត់បានចារឈ្មោះសាវឡាននៅលើនឹងព្រះមហាក្សត្រយ៉ានីទៅដល់បានមើលរូបចម្លាក់នឹងហើយក៏បានឃើញថាមានឈ្មោះសាវឡានគាត់ក៏បានប្រកាសក្នុងចិត្តថាសាវឡានហើយនឹងព្រះរាជបត្រាតូចនឹងគឺស្គាល់គ្នានៅយប់មួយជនល្មើសមួយរូបបានចូលទៅក្នុងបន្ទប់របស់ព្រះមហាក្សត្រយ៉ានីគាត់និយាយថាដោយសារតែព្រះមហាក្សត្រយ៉ានីទៅធ្វើឲ្យគាត់បាត់បង់កូនហើយនិងប្រពន្ធរបស់គាត់ដូច្នេះហើយគាត់ទៅរកព្រះមហាក្សត្រយ៉ានីដើម្បីសងសឹកព្រះមហាក្សត្រយ៉ានីបានលួងលោមបារោះរូបនោះថាប្រសិនបើរកឃើញបិសាចអាវខ្មៅបារោះរូបនោះនឹងទទួលបានកូនហើយនិងប្រពន្ធរបស់ខ្លួនត្រឡប់មកវិញដែលឥឡូវនេះព្រះមហាក្សត្រយ៉ានីក៏ត្រូវការរកមនុស្សម្នាក់ដែរដែលជាសិស្សប្អូនរបស់ខ្លួនមានឈ្មោះថាជីងហួនដើម្បីធ្វើមិនឲ្យបានកូននិងប្រពន្ធរបស់ខ្លួនត្រឡប់មកវិញបរិះអាខ្មៅរូបនោះក៏សោកចិត្តធ្វើតាមបញ្ជារបស់ព្រះមហាក្សត្រយ៉ានី
ពួកគេក៏បានសហការគ្នាដោយចាប់ផ្ដើមដំបូងគឺធ្វើការស៊ើបអង្កេតទៅលើតួស្រីព្រោះអីគិតថាតួស្រីគឺជាមនុស្សចម្លែកគិតថាតួស្រីគឺជាកូនរបស់លោកគ្រូខ្លួនហើយនឹងគិតថាកូនស្រីនឹងអាចជាសិស្សថ្មីរបស់លោកគ្រូអញ្ចឹងគឺការដែលគាត់ធ្វើសកម្មភាពគឺចាប់ផ្ដើមឡើងពីតួស្រីដោយសារតែពេលវេលាឈានចូលមកដល់ទីបញ្ចប់ហើយសូមរងចាំទស្សនានៅវគ្គ4ជាបន្តទៀតរឿងនេះជិតចប់ហើយដែរហើយកុំភ្លេចជួយ Subscribe ម្នាក់មួយផងដើម្បីទទួលបានវីដេអូថ្មីៗបន្តទៀតអរគុណច្រើនបាយបាយ